ដឹងបងតាមានវិធីសាស្ត្រអ្វីដើម្បីយកឈ្នះក្តីទុកបងតាមានវិធីសាស្ត្រអ្វីដើម្បីយកឈ្នះក្តីទុកបើសិនជាយើងចង់យកឈ្នះក្តីទុកក្នុងជាតិហ្នឹងគឺមានវិធីសាស្ត្រផ្សេងហើយបើចង់យកឈ្នះសេចក្តីទុកក្នុងបរមលោកវិធីសាស្ត្រផ្សេងយកឈ្នះលើសេចក្តីទុកក្នុងជាតិហ្នឹងទី1ឲ្យយើងខ្លាចជាអ្នកដែលមានបញ្ញាទី2ឲ្យយើងខ្លាចទៅជាមនុស្សឈួតឡប់សតិហ្នឹងឈ្នះក្តីទុកក្នុងជាតិហ្នឹងដល់ទៅឈ្នះសេចក្តីទុកក្នុងបរមលោកគឺយើងធ្វើម៉េចកុំឲ្យយើងកើតទៀតតែកាលណាកើតទៀតគឺយើងនៅតែមានសេចក្តីទុកដដែលមានសេចក្តីទុកផ្សេងមានសេចក្តីទុកគ្រប់ជាតិមិនថាជីវិតយើងតែកើតជាសត្វជាមនុស្សជាប្រែតដេរឆាននរកជាដើមឈើគឺនៅតែជួបទុកអញ្ចឹងបើយើងកុំឲ្យមានទុកនៅក្នុងបរមលោកគឺកុំឲ្យកើតទៀតធ្វើម៉េចកុំឲ្យកើតទៀតឥឡូវនេះយើងនិយាយអំពីសេចក្តីទុកនៅក្នុងជាតិហ្នឹងព្រោះបរមលោកយើងត្រូវសន្សំក្នុងជាតិហ្នឹងទៅសន្សំសេចក្តីល្អក្នុងជាតិហ្នឹងទៅគឺយើងនឹងបានសុខនៅក្នុងបរមលោកសេចក្តីល្អហ្នឹងមិនមែនមានន័យថាគ្រាន់តែអំពើល្អទេសេចក្តីល្អហ្នឹងមានន័យថាទាំងអំពើល្អទាំងចិត្តល្អទាំងកាយវិការល្អប្រព្រឹត្តគ្រប់សពបែបយ៉ាងល្អទាំងអស់ល្អរហូតដល់យើងអាចលាងជម្រះនៅលោភៈទោសៈមោហៈរាគៈរបស់យើងបានអានឹងយើងអាចនឹងខ្លាយទៅជាអ្នកត្រាស់ដឹងឬក៏អាចនឹងខ្លាយទៅជាអ្នកដែលលែងកើតតទៅទៀតអានឹងយើងឈ្នះទុកនៅបរមលោកខាងមុខទៀតណាប៉ុន្តែឥឡូវនេះក្នុងជាតិនេះគឺដើម្បីឈ្នះទុកទី1មានបញ្ញាទី2ឈួតមានបញ្ញាមានន័យថាយើងយល់ពីសេចក្តីទុកយល់ពីឫសគល់ពីដើមហេតុនៃសេចក្តីទុកថាសេចក្តីទុកហ្នឹងវាមកពីណាវាកើតឡើងដោយសារហេតុអ្វីហើយសេចក្តីទុកហ្នឹងវាធ្វើដំណើរទៅណាហើយនៅពេលដែលយើងដឹងថាវាកំពុងតែធ្វើដំណើរទៅណាប៉ះយើងឬក៏ប្រឈមនឹងយើងតើយើងត្រូវប្រឈមនឹងវាយ៉ាងម៉េចអ្នកដែលមានបញ្ញាមិនមែនមានន័យថាគេអាចនឹងកែប្រែសេចក្តីទុករបស់គេបានទេព្រោះសេចក្តីទុកហ្នឹងវាកើតមកពីកម្មជាតិមុនកម្មជាតិហ្នឹងបូកបញ្ចូលគ្នាទៅវាអាចនឹងបានសេចក្តីទុកឬក៏សេចក្តីសុខអញ្ចឹងអាកម្មជាតិមុនហ្នឹងយើងមិនដឹងទេយើងអត់ដឹងថាយើងធ្វើល្អយ៉ាងម៉េចអាក្រក់យ៉ាងម៉េចខ្លះយើងអត់ដឹងលុះត្រាតែយើងជាអ្នកជាព្រះអរហន្តជាអ្នកត្រាស់ដឹងនៅពេលដែលយើងមានបញ្ញានៅពេលដែលយើងមានបញ្ញាយើងឃើញសេចក្តីទុកមកដល់យើងគិតថាហ្នឹងជារឿងធម្មតាវាអញ្ចឹងហើយទុកហ្នឹងវាមកអញ្ចឹងហើយមនុស្សយើងវាកើតមកមានទុកអញ្ចឹងហើយដឹងអំពីសច្ចភាពនៅក្នុងធម្មជាតិមនុស្សសត្វរុក្ខជាតិឬក៏យើងនិយាយជាសរុបថាសត្វលោកទាំងអស់កើតមកមានទុក្ខរមែងមានទុក្ខអ្នកណាក៏មានទុក្ខស្ដេចក៏មានទុក្ខរាជក៏មានទុក្ខប្រុសក៏មានទុក្ខស្រីក៏មានទុក្ខស្អាតក៏មានទុក្ខអាក្រក់ក៏មានទុក្ខក្មេងក៏មានទុក្ខចាស់ក៏មានទុក្ខអ្នកមានក៏មានទុក្ខអ្នកក្រក៏មានទុក្ខដូច្នេះបើយើងយល់ថាអូអ្នកណាក៏មានទុក្ខអ្នកណាក៏មានទុក្ខជីវិតក៏មានទុក្ខអញ្ចឹងយើងអត់ប្រតិកម្មជាមួយទុក្ខយើងអត់ប្រតិកម្មជាមួយទុក្ខយើងប្រឈមនឹងទុក្ខយើងឆ្លេឆ្លានឹងដោយសារតែយើងអត់ដឹងថាជីវិតយើងមានទុក្ខឬក៏អត់យើងមិនស្គាល់ទុក្ខយើងកាន់តែចាស់ទៅយើងកាន់តែមានទុក្ខកាលនៅក្មេងយើងអត់សូវមានទុក្ខទេណាដល់ពេលយើងចាស់ទៅយើងកាន់តែមានទុក្ខពួកក្មេងយើងអត់សូវចេះគិតមិនតាន់ដឹងក្តីដល់ពេលចាប់ដើមចាស់បន្តិចម្ដងទៅឧទាហរណ៍នៅពេលដែលយើងវ័យជំទង់ឪពុកម្ដាយយើងនៅក្មេងដល់ពេលយើងចាស់តិចទៅស្រាប់តែឪពុកម្ដាយយើងជរាយើងចាស់តិចទៀតឪពុកម្ដាយយើងស្លាប់ឪពុកម្ដាយស្លាប់មានទុក្ខទេមានទុក្ខណាស់មានទុក្ខមានការឈឺចាប់ណាស់ហើយគ្មានឪពុកម្ដាយណានៅរស់មួយទេលើលោកហ្នឹងតែងតែស្លាប់តែងតែលាចាកលោកទៅខ្លះទៀតអាចនឹងទទួលទុក្ខខ្លួនឯងដូចជាការមានគ្រោះថ្នាក់ចរាចរណ៍ដូចការមានជំងឺដោយការមានបញ្ហាសុខភាពដោយការមានបញ្ហាស្នេហាមានបញ្ហាគ្រួសារមានបញ្ហាលុយកាក់នឹងក៏បង្កឲ្យយើងមានទុក្ខខ្លះទៀតមនុស្សជាទីស្រឡាញ់របស់យើងមានបញ្ហាដូចជាសង្សារមានបញ្ហាប្តីឬក៏ប្រពន្ធមានបញ្ហាឬក៏កូនយើងមានបញ្ហាយើងមិនទាន់នឹងចាស់ផងមានទុក្ខបាត់ទៅហើយអញ្ចឹងចាប់តាំងពីជីវិតយើងដែលកើតទៅហ្នឹងគឺមានទុក្ខហើយគ្រាន់តែកាលយើងនៅទូចយើងអត់ទាន់ដឹងក្តីអញ្ចឹងទុក្ខភ័យល្មមធម្មតាដល់ពេលយើងដឹងក្តីទៅយើងចាប់ដើមយល់ដឹងបន្តិចម្ដងបានយើងដឹងថាអ្វីវាកំពុងតែធ្វើដំណើរចាក់ចេញពីខ្លួនយើងបញ្ហាកំពុងតែធ្វើដំណើរចូលមកខ្លួនយើងអ្វីដែលយើងមានក៏វាកំពុងធ្វើដំណើរចេញពីយើងដល់អញ្ចឹងសេចក្តីទុក្ខសេចក្តីព្រួយបារម្ភវាកើតមកហើយបើយើងមានបញ្ញាយើងយល់ថាហ្នឹងកើតឡើងវាជារឿងធម្មតាបើវាជារឿងធម្មតាយើងគ្រាន់តែសម្គាល់មើលថាវាគឺជារឿងធម្មតានៅពេលដែលមនុស្សស្លាប់
យើងយំទួញសោកយើងអត់ដឹងថាហ្នឹងហេតុអីបានវាអញ្ចឹងយើងអត់មានសតិយើងអត់ដឹងថាអមរណភាពហ្នឹងវាមិនការកើតចាស់ឈឺស្លាប់ហ្នឹងយ៉ាងម៉េចអញ្ចឹងយើងមានទុក្ខវាមានសត្វទាំងអស់គឺមានទុក្ខពិតជាមាននៅលើโลกហ្នឹងណាហើយទី2គឺពិតជាមានហេតុនៃទុក្ខទាំងអស់វាកើតឡើងមកពីហេតុពីបច្ច័យរបស់វាមិនមែនកើតមកដោយឯងនោះទេហើយទី3គឺវាពិតជាមានដំណោះស្រាយសម្រាប់រំលត់ទុក្ខហើយទី4ទុក្ខទាំងឡាយវាអាចនឹងធ្វើដំណើររលត់វិញចុះបើកើតចាស់ឈឺស្លាប់អាកើតចាស់ឈឺស្លាប់ហ្នឹងអាទុក្ខហ្នឹងក៏វាលែងកើតទៀតដែរប៉ុន្តែវាលែងកើតទុក្ខមួយហ្នឹងវាទៅកើតទុក្ខថ្មីទៀតអញ្ចឹងតារាបណាយើងនៅមានជីវិតឬក៏តារាបណាដែលយើងដឹងក្តីតារាបណាដែលយើងនៅស្ទាក់ស្ទើរមិនមានបញ្ញាវាច្បាស់ជាមានទុក្ខហើយចង់យកឈ្នះលើសេចក្តីទុក្ខមានបញ្ញាហើយដើម្បីមានបញ្ញាគឺយើងខំប្រឹងសិក្សារៀនសូត្រសមាធិវិបស្សនាព្រមទាំងអប់រំចិត្តរបស់យើងជាបន្តទៅទី2ដែលបងនិយាយថាឈួតហ្នឹងគឺមនុស្សខ្លះគាត់មានវិបលៈខួរក្បាលឬក៏វិកលចរិតឬក៏គាត់ឈួតគាត់អត់ដឹងពីទុក្ខលំបាកទេសរសៃប្រសាទរបស់គាត់ខូចដូច្នេះគាត់អត់បានដឹងអំពីទុក្ខលំបាកអាហ្នឹងក៏ក្នុងជាតិហ្នឹងគឺអត់មានដឹងឈឺដឹងអីទេដូចថាមនុស្សខ្លះឈួតរហូតដល់ថាខូចសរសៃប្រសាទហ្នឹងគឺសរសៃប្រសាទសំបីតែដើរជន់ភ្លើងក៏អត់ដឹងថាក្តៅសំបីតែសត្វខំក៏អត់ដឹងថាឈឺខូចសរសៃប្រសាទអញ្ចឹងអស់ហើយអត់មានទុក្ខបដ ாய் អត់មានការឈឺចាប់ណាវាទៅជាទុក្ខសាច់ញាតិនឹងវិញអញ្ចឹងហើយបានជាពេលខ្លះយើងមិនចង់ឮពាក្យថាឈួតទេប៉ុន្តែជារឿយដើម្បីបានសบายខ្លះក្នុងគណៈមួយទូចហ្នឹងយើងតែងតែនាំគ្នាធ្វើឈួតហើយតើតើយើងធ្វើឈួតអញ្ចឹងបានយើងសบายធ្វើឈួតយ៉ាងម៉េចយើងទៅផឹកស្រាដើម្បីឲ្យយើងឈួតតិចទៅបានអាចរំលើកដៃលើកជើងកើតមែនទេមនុស្សមួយចំនួនអញ្ចឹងតាយើងមើលអ្នកខ្លះហេតុអីក៏រំចេញពីព្រោះធ្វើអារម្មណ៍ឲ្យទន់ធ្វើអារម្មណ៍ឲ្យតូទន់ធ្វើអារម្មណ៍ឲ្យឈួតទៅណាអ្នកខ្លះក៏ជក់បរិយអ្នកខ្លះក៏ផឹកស្រាអ្នកខ្លះក៏ផឹកគ្រឿងញៀនដែលវាមិនមែនជាដំណោះស្រាយដែលមាននិរន្តរភាពឬក៏វាមិនមែនជាដំណោះស្រាយនៃឫសគល់ដល់ឫសគល់នៃសេចក្តីទុក្ខទេប៉ុន្តែវាក្នុងជាតិនឹងវាធ្វើឲ្យអារម្មណ៍របស់យើងមកគ្រាមកខណៈមើលមនុស្សខ្លះទៅចូលក្លឹបដើម្បីអីដើម្បីឲ្យអារម្មណ៍ខ្លួនឯងឈួតតិចទៅអាឈួតតិចទៅហ្នឹងក៏ភ្លេចទុក្ខទៅណាអ្នកខ្លះក៏ស្ដាប់ចម្រៀងធ្វើឲ្យខ្លួនឯងហ្នឹងពុលនឹងចម្រៀងពុលនឹងភ្លេងពុលនឹងតន្ត្រីពុលនឹងអ្វីមួយទៅរៀងអត់បានពិចារណាវែងឆ្ងាយទៅក៏រួចផុតអាសេចក្តីទុក្ខព្រួយហ្នឹងបន្តិចវាអត់បានយូរទេវាបន្តិចហ្នឹងបើយើងមានបញ្ញាយើងរដោះខ្លួនចេញពីទុក្ខបានអស់មួយជីវិតប៉ុន្តែក្នុងជាតិហ្នឹងទេណាតែជាតិក្រោយយើងអត់មានបញ្ញាយើងជួបទុក្ខទៀតតែជាតិក្រោយយើងមានបញ្ញាយើងអត់មានទុក្ខយើងជួបទុក្ខដែរតែយើងអាចដោះស្រាយអាចជំនះទុក្ខបានអញ្ចឹងយើងបែងចែកឲ្យបានដាច់ណាថាក្នុងជាតិហ្នឹងនិងជាតិក្រោយនេះបើយើងចង់យកឈ្នះសេចក្តីទុក្ខក្នុងជាតិហ្នឹងមានតែបញ្ញាទេដែលនាំឲ្យយើងឈ្នះរហូតតែបើយើងទៅធ្វើឲ្យខ្លួនយើងឈួតលីលាដោយការផឹកស្រាដោយការធ្វើឲ្យខ្លួនឯងហ្នឹងគឺពុលទៅលើអ្វីមួយអាហ្នឹងដោះស្រាយសេចក្តីទុក្ខបានតាមមួយរយៈខ្លីទេហើយអ្នកខ្លះទៀតទៅសម្លាប់ខ្លួនថាដើម្បីជំនះសេចក្តីទុក្ខសម្លាប់ខ្លួនដើម្បីជំនះសេចក្តីទុក្ខហ្នឹងវាគឺជាការបង្កើតបញ្ហាឲ្យខ្លួនឯងមួយទៀតដែលបញ្ហានេះអាចនឹងត្រូវបញ្ចប់ក្នុងជាតិនឹងក៏ពិតមែនតែបញ្ហាហ្នឹងកើតក្នុងជាតិក្រោយភ្លាមនេះនឹងជួបបញ្ហាដដែលកម្មពៀវរាហ្នឹងបន្តទៅដល់នោះទៀតហើយវាបង្កនៅបញ្ហាសោកសៅដល់គ្រួសារដែលកំពុងតែនៅរស់ហ្នឹងអញ្ចឹងគន្លឹះទី2ពាក្យថាឈួតហ្នឹងយើងអត់ចង់បានទេយើងក៏មិនចង់លឺដែរអញ្ចឹងសូមកុំឲ្យយើងឈួតអីណាសូមកុំឲ្យយើងឈួតសូមកុំឲ្យយើងទៅផឹកស្រាឲ្យឈួតសូមកុំឲ្យយើងទៅផឹកចម្រៀងរហូតដល់ឈួតសូមកុំឲ្យយើងទៅសែបកាមរហូតដល់ឈួតសូមកុំឲ្យយើងទៅរំវក់វីរហូតដល់ឈួតសូមកុំឲ្យយើងធ្វើអ្វីមួយរហូតដល់ឈួតព្រោះការឈួតនេះអត់អាចដោះស្រាយបញ្ហាឲ្យយើងបានទេការឈួតនេះគឺដោះស្រាយបញ្ហាភ្លាមដល់ពេលស្វាងឡើងវាលែងឈួតហើយវាឈឺចាប់តទៅទៀតតែបើថាជីវិតរបស់យើងវាឈួតបដ ாய்ឈួតខូចសរសៃប្រសាទខួរក្បាលតែហ្មងខូចសរសៃប្រសាទខួរក្បាលនេះយើងអត់ដឹងទុកអត់ដឹងឈឺអត់ដឹងចាប់អីទេប៉ុន្តែជាតិក្រោយក៏នៅតែទទួលរងការឈឺចាប់ជាតិនឹងមិនឈឺចាប់មែនព្រោះតែមិនដឹងខូចសរសៃប្រសាទហើយមានដឹងឈឺអីទៀតមានដឹងចាប់អីទៀតមានដឹងក្តៅអីទៀតមានដឹងរលាកអីទៀតមានដឹងខ្មាស់គេអីទៀតដល់អត់ដឹងបែបហ្នឹងគឺថាអត់មានការឈឺចាប់អត់មានព្រួយអត់មានទុកអត់មានខ្វល់ខ្វាយទេយើងនិយាយថាឈួតគឺជាដំណោះស្រាយដែរអញ្ចឹងទៅចាក់ថ្នាំឲ្យឈួតឬក៏ទៅធ្វើមិនឲ្យឈួតដែរអានោះបាបណា
ព្រោះយើងបានបំពល់ទុកដល់គ្រួសាររបស់យើងគ្រួសាររបស់យើងមកគ្រួសាររងចាំមើលថែទាំយើងតែបើជាបាបកម្មរបស់យើងដែលយើងត្រូវឈួតហ្មងអាហ្នឹងវាយើងធ្វើម៉េចយើងមិនអាចធ្វើម៉េចកើតទេអាហ្នឹងមានតែគ្រួសាររបស់យើងទទួលទុកដោយកម្មពៀវរាអញ្ចឹងផ្លូវរបស់យើងក្នុងជាតិនេះដើម្បីជំនះនៅសេចក្តីទុក្ខព្រួយគឺនាំគ្នារៀនសូត្រអប់រំចិត្តបង្កើតឲ្យបាននៅបញ្ញាកសាងអំពើល្អនៅពេលដែលយើងកសាងអំពើល្អហើយមិនមែនមានន័យថាអំពើល្អបានសុខទេណាដែលថាអំពើល្អបានសុខអំពើល្អបានសុខហ្នឹងគឺតើតែយើងក៏មានការរំពឹងទុកតែក្នុងជាតិហ្នឹងជួនកាលអំពើល្អរបស់យើងក្នុងជាតិហ្នឹងអាចតែជាតិក្រោយទើបបានសុខជួនកាលអំពើល្អរបស់យើងក្នុងជាតិហ្នឹងភ្លាមបានសុខប៉ុន្តែវាសុខមួយរយៈវាជួបរឿងរ៉ាវអាក្រក់ទៀតអ្នកខ្លះកសាងអំពើល្អហើយរំពឹងថាបានសុខស្រាប់តែមានទុកមកឆ្ងល់ថាអញខំកសាងអំពើល្អដែរតាហេតុអីក៏មិនបានសុខអញ្ចឹងព្រោះយើងអត់បានដឹងថាកម្មរបស់យើងកាលពីជាតិមុនហ្នឹងយើងធ្វើបាបអីខ្លះអាកម្មរបស់យើងពីជាតិមុនហ្នឹងយើងធ្វើបាបអីខ្លះយើងអត់ដឹងដល់យើងអត់ដឹងអញ្ចឹងសេចក្តីទុក្ខព្រួយហ្នឹងគឺវានាំមកកើតមានដល់ចំពោះយើងតូចចិត្តខ្លួនឯងថាខំប្រឹងធ្វើអំពើល្អដែរអត់បានល្អវាទៅជាអត់ជឿនឹងអំពើល្អនឹងទៀតអញ្ចឹងយើងខំប្រឹងធ្វើល្អទៅហើយបើជួបស្អីរឿងរ៉ាវអីហ្នឹងចូលយើងគិតថាខ្លះវាជាកម្មរបស់យើងទេមាននៅក្នុងភូមិមួយហ្នឹងមានបុរសម្នាក់គាត់បានទៅលួចមន់លួចទ្រព្យគេលួចសត្វគេលួចជារឿយហើយគេអត់ដែលចាប់គាត់បានទេស្រាប់តែថ្ងៃមួយមានបុរសផ្សេងដើរកាត់ភូមិហ្នឹងដែលភូមិហ្នឹងគេកំពុងតែបាត់ទ្រព្យសម្បត្តិដល់បាត់ទ្រព្យសម្បត្តិទៅប្រជាជននាំគ្នាវាយបុរសដែលដើរឆ្លងកាត់ហ្នឹងបុរសហ្នឹងអត់ដែលធ្វើអីផងអត់បានធ្វើអំពើអាក្រក់អីផងអត់បានលួចគេផងវាយយ៉ាងទ្រោមខ្លួនចិត្តស្លាប់នៅដង្ហើមចង្រិតស្រាប់តែសាច់ញាតិហ្នឹងមកយំសោកសំណោះសំណោកអឡោះអាល័យអាណិតថាហើយបុរសហ្នឹងក៏ថាមិនបានធ្វើអីទេតែហេតុអីក៏ជួបរឿងអយុត្តិធម៌អញ្ចឹងស្រាប់តែមានព្រះសង្ឃមួយអង្គនិមន្តមកព្រះអង្គហ្នឹងក៏បានមានសង្ឃដីកាថាកុំតូចចិត្តអីអ្នកសំតែអញ្ចឹងហើយពីព្រោះកាលពីជាតិមុនអ្នកក៏បានបំភាន់គេមួលបង្កាច់ដាក់កំហុសទៅលើគេអញ្ចឹងបាបកម្មរបស់អ្នកតាមអ្នកលោកមានបញ្ញាលោកមានញាណមើលធ្លុះដល់អតីតកាលរបស់បុរសនោះតែសម្រាប់បុរសនោះមើលមិនដឹងថាអតីតកាលរបស់ខ្លួនយ៉ាងម៉េចជាតិមុនហ្នឹងខ្លួនបានកសាងអីដល់អញ្ចឹងទៅមានទុកនឹងរឿងហ្នឹងនឹងរឿងដែលខ្លួនរងភាពអយុត្តិធម៌អញ្ចឹងនៅពេលដែលយើងធ្វើល្អហើយយើងនៅតែរងនៅភាពអយុត្តិធម៌ទៀតចូលយើងគិតថាការពិចិត្រណានោះមកអាចនឹងយើងធ្វើអាក្រក់ដោយអំពើណាមួយដែលយើងអត់បានដឹងដោយព្រះសម្មាសម្ពុទ្ធចឹងធ្លាប់ដាក់ថ្នាំបំពុលដំរីទាំងពីជាតិណានោះដល់ជាតិក្រោយហើយនៅតែបាបកម្មហ្នឹងតាមតន់ដោយប្រមុខកលៀនចឹងធ្លាប់ធ្វើបាបឪពុកម្ដាយខ្លួនឯងបំភាន់ដើម្បីសម្លាប់ឪពុកម្ដាយខ្លួនឯងដល់តែជាតិចុងក្រោយនេះកម្មហ្នឹងតាមតន់ត្រូវបានគេវាយដំច្រំធាក់រហូតដល់បរិនិព្វានវិញអញ្ចឹងបើយើងអត់បានដឹងថាកម្មពីជាតិមុនបានធ្វើអីទេយើងអត់បានដឹងថាអញ្ចឹងទេច្បាស់ជាសោកសៅហើយច្បាស់ជាសោកសៅថាជាតិនេះព្រះមោគលានជាមនុស្សល្អជាព្រះសាវកដ៏ល្អមិនដែលធ្វើអីខុសផងហើយស្រាប់តែទទួលរងកម្មដោយមានមនុស្សមានជនកំហូចជនពាលដល់តែ500នាក់មកវាយដំច្រំធាក់លោកបែកហូរឈាមបែបហ្នឹងសកុតបែបហ្នឹងកម្មរបស់យើងមើលអត់ឃើញដោយសារតែបញ្ញារបស់យើងវាខ្សោយបញ្ញារបស់យើងវាអាប់បញ្ញារបស់យើងវាអត់ភ្លឺច្បាស់ដូច្នេះហើយវាមានរឿងរ៉ាវច្រើនណាស់ដែលយើងត្រូវតែពិចារណាក៏មិនមែនមានន័យថាឲ្យយើងផ្ដេកផ្ដួលទៅតាមស្ថានភាពអាក្រក់ដែលយើងជួបប្រទះនោះទេប្រសិនបើយើងបានជួបប្រទះនៅស្ថានភាពអាក្រក់ណាមួយចូលយើងធ្វើវាអស់ពីលទ្ធភាពដោះស្រាយវាឲ្យអស់ពីលទ្ធភាពសិនរើបំរាស់វាអស់ពីលទ្ធភាពសិនបើយើងនៅតែរើបំរាស់អស់ពីលទ្ធភាពហើយនៅតែមិនអាចដោះខ្លួនចេញពីបញ្ហាឬក៏សេចក្តីទុក្ខព្រួយនឹងបានចាំយើងគិតទៅដល់ថាអ្វីដែលវាត្រូវមកវាត្រូវតែមកអ្វីដែលវាមិនមកគឺវាមិនមកអ្វីដែលវាត្រូវមកហ្នឹងគឺកម្មរបស់យើងដែលវាត្រូវមកវាត្រូវតែមកខំយ៉ាងម៉េចក៏រើបំរាស់មិនឈ្នះដែរអញ្ចឹងទោះជាយ៉ាងណាគឺយើងត្រូវតែធ្វើអស់ពីលទ្ធភាពហើយទុកឲ្យលទ្ធផលហ្នឹងវាសម្រេចបានទៅតាមតែខ្យល់បក់ទៅតាមតែធម្មជាតិទៅធ្វើឲ្យអស់ពីលទ្ធភាពទុកឲ្យលទ្ធផលហ្នឹងវាសម្រេចទៅតាមធម្មជាតិរបស់វាទៅ
បើយើងជួបទុកយើងក៏គិតថាធ្វើអស់លទ្ធភាពហើយតែយ៉ាងណាដោយសារតែកម្មបានតែប៉ុណ្ណឹងដោយសារតែធម៌នៃអំពើល្អដែលខ្លួនធ្លាប់បានប្រព្រឹត្តការពីមុនមកហ្នឹងគឺត្រង់បានប៉ុណ្ណឹងហើយកម្មកាលដែលយើងធ្លាប់ធ្វើពីមុនមកហ្នឹងគឺតាមតនត្រឹមហ្នឹងយើងធ្វើអស់លទ្ធភាពយើងដោះស្រាយអស់លទ្ធភាពហើយវានៅតែបែបហ្នឹងទៀតបើវានៅតែបែបហ្នឹងទៀតយើងទទួលទៅកុំអាដែងថាធ្វើមិនទាន់អស់ផលិតភាពទេត្រាប់តែប្តីផ្ដួលកម្មដែរឧទាហរណ៍ម្ដាយមានបញ្ហាត្រូវឈឺមិនទាន់ទៅយកទៅព្យាបាលអស់ផលិតភាពផងដេករងចាំកម្មកម្មគាត់ទេឲ្យគាត់ស្លាប់ទៅអញ្ចឹងមែនទេអានឹងយើងច្បាស់ជាអកតញ្ញូហើយព្យាបាលអស់ផលិតភាពធ្វើអស់ផលិតភាពដោះស្រាយអស់ផលិតភាពហើយបើធ្វើអស់ផលិតភាពហើយលទ្ធផលយ៉ាងណានោះក៏វាយ៉ាងទៅទទួលយកទៅរៀនទទួលទៅ